កាលពីថ្ងៃ12មីនាម្សិលមិញនេះសភាថៃបានបោះឆ្នោតសម្រេចមិនធ្វើការចោទប្រកាន់និងដកតំណែងមុខងារសាធារណៈរបស់អតីតសមាជិកសភាគណៈបកភឿថៃម្ទេសេចក្តីសម្រេចនេះធ្វើឡើងក្រោយគណៈកម្មាធិការជាតិប្រឆាំងអំពើពុករលួយថៃបានចោទប្រកាន់សមាជិកប្រសិទ្ធិភាពទាំង38រូបនៃគណៈបកភឿថៃថាបានប្រើប្រាស់អំណាចខុសច្បាប់ទៅលើការកែតម្រង់រដ្ឋធម្មនុញ្ញឆ្នាំ2007អតីតសមាជិកប្រសិទ្ធិភាពគណៈបកភឿថៃទាំង38នាក់ត្រូវបានចោទប្រកាន់នឹងស្នើឲ្យដកមុខតំណែងសាធារណៈរយៈពេល5ឆ្នាំដោយគណៈកម្មាធិការជាតិប្រឆាំងអំពើពុករលួយក្រោយពីរកឃើញថាអ្នកទាំងអស់នោះបានប្រើប្រាស់អំណាចរបស់ខ្លួនខុសទៅនឹងដែនសមត្ថកិច្ចក្នុងនោះកាលពីឆ្នាំ2013សមាជិកទាំង38រូបបានធ្វើការគាំទ្រនិងប្រកាសឲ្យមានការកែប្រែរដ្ឋធម្មនុញ្ញថៃថ្មីពាក់ព័ន្ធទៅនឹងអំណាចរបស់ប្រសិទ្ធិភាពដែលទួលនីតិនេះគឺជាដែនសមត្ថកិច្ចរបស់តុលាការរដ្ឋធម្មនុញ្ញនោះទេយ៉ាងណាមិញក្រោយពីការបោះឆ្នោតដែលមានការចូលជាសមាជិកសភាទាំង208រូបសម្លេងគាំទ្រក្នុងការដកតំណែងមុខងារសាធារណៈនិងហាមឃាត់ក្នុងវិស័យនយោបាយរយៈពេល5ឆ្នាំគឺមិនបានសម្រេចនោះឡើយប្រតិកម្មជាមួយនឹងការចាប់ប្រកាន់នេះដែរតំណាងគណៈបកភឿថៃក៏បានបញ្ជាក់ថាអ្វីដែលខ្លួនបានធ្វើកន្លងមកគឺមិនបានបំពានទៅនឹងច្បាប់នោះទេហើយគណៈកម្មាធិការប្រជាអំពើពុករលួយគួរតែធានាឲ្យបាននូវភាពត្រឹមត្រូវនិងយុត្តិធម៌ដល់ពួកគេអ្វីដែលគួរចាប់អារម្មណ៍ក្នុងរយៈពេលចុងក្រោយនេះគណៈកម្មាធិការជាតិប្រជាអំពើពុករលួយថៃហាក់ដូចជាមានចំណាត់ការច្រើនជាពិសេសនោះក៏បានធ្វើការចោទប្រកាន់ទៅលើមេដឹកនាំគណៈបកភឿថៃដែលត្រូវបានគេស្គាល់ថាជាគណៈបកត្រកូលស៊ីណវត្រាដោយឡែកបើយើងក្រឡេកមើលបរិបទនយោបាយថៃបច្ចុប្បន្នពលគឺក្រោយពីមានរដ្ឋប្រហារខែឧសភាឆ្នាំ2014ការចោទប្រកាន់ថ្នាក់ដឹកនាំកម្ពុជារបស់គណៈបកភឿថៃហាក់ដូចជាការរៀបចំបញ្ចប់នូវជីវិតនយោបាយរបស់ត្រកូលស៊ីណវត្រាក៏ដូចជាគណៈបកភឿថៃតែមូលតែម្ដងពីខ្ញុំមុំពិទូសារព័ត៌មានថ្មីៗ.com